សួស្តីបងប្អូនអ្នកគ្នាស្វាគមន៍មកកាន់ Channel អង្គរ Pencil ថ្ងៃនេះយើងមកគូររូបភាសាតើការគូររូបភាសាត្រូវការសម្ភារៈអ្វីខ្លះ color ហ្វើតនិងកណ្ដាលបាទបងប្អូនអ្នកគ្នាក៏អាចសាកបងគូររូបនេះបានដែរខ្ញុំសង្ឃឹមថាបងប្អូននឹងចូលចិត្តបើមានសំណូមពរអំពីគំនូរផ្សេងសូមសរសេរនៅ comment ខាងក្រោមកុំភ្លេចចុច like subscribe និងចែករំលែកវីដេអូដើម្បីទស្សនាវីដេអូថ្មីៗបន្តទៀតជម្រាបលា